ប្រទេសកម្ពុជាបានសាងសង់ស្ថាបត្យកម្មដ៏មហស្ចារ្យនៅលើលោកហើយក៏ជាប្រទេសមួយដែលមានប្រវត្តិជូរចត់ដោយសារចំនួននិងសង្គ្រាមអរិយពីត3ទសវត្សរ៍ជាពិសេសរបបប្រល័យពូជសាសន៍ប្រទេសដ៏តូចមួយនេះបានបន្សល់ទុកនូវគ្រាប់មីនរាប់ម៉ឺនគ្រាប់និងសំណល់ជាតិផ្ទុះពីសង្គ្រាមរាប់លានតោននៅរាយប៉ាយស្ទើរពាសពេញផ្ទៃប្រទេសហើយកំពុងតែគំរាមកំហែងដល់អាយុជីវិតប្រជាពលរដ្ឋស្ទើរត្រង់រាប់រយនាក់ជារៀងរាល់ឆ្នាំជាពិសេសតំបន់ជនបទខ្ញុំពីដំបូងហ្នឹងខ្ញុំទៅកាប់ព្រៃអស័យខ្ញុំទាញអស័យហ្នឹងថយមកក្រោយទៅក៏ជន់មីនហ្នឹងទៅកន្លែងឯងកន្លែងខ្ញុំគ្រោះថ្នាក់ដោយសារមីនចា៎កម្មវិធីសកម្មភាពមីនតាមសហគមន៍ជាកម្មវិធីមួយក្នុងចំណោមកម្មវិធីជាច្រើនរបស់កាកបាទក្រហមកម្ពុជាកម្មវិធីនេះបានអនុវត្តនៅតាមស្រុកមួយចំនួននៅក្នុងខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តរមានជ័យនិងខេត្តព្រះវិហារគោលបំណង3ទី1គឺធ្វើការអប់រំផ្សព្វផ្សាយអំពីក្របមីននិងក្របមិនទាន់ផ្ទុះឬក៏ការសំណល់ពីសង្គ្រាមទី2គឺផ្ដល់ប្រាក់កម្ចីដល់ប្រជាពលរដ្ឋដែលក្រីក្រកំពុងប្រកបរបរនៅក្នុងតំបន់ងាយគ្រោះថ្នាក់ទី3គឺផ្ដល់ជំនួយសង្គ្រោះបន្ទាន់នៅពេលដែលមាននរណាម្នាក់រងគ្រោះដោយសារក្របមីនមកដល់ឆ្នាំ2012ការផ្ដល់ឥណទានខ្នាតតូចបានកើនឡើងជាង 2,000 គ្រួសារដើម្បីជួយឲ្យពួកគាត់មានលទ្ធភាពប្រកបមុខរបរផ្សេងៗដូចជាចិញ្ចឹមសត្វធ្វើចំការជួសជុលម៉ូតូលោកគ្រឿងទេសឬកាត់ដេរជាដើមកាកបាទកំហងគាត់ឲ្យខ្ញុំខ្ចីប្រាក់ហ្នឹងចំនួន200ដុល្លារហើយខ្ញុំបញ្ចូលលុយហ្នឹងមកបកមុខរបរលក់ដូរហើយខ្ញុំចាប់វិជ័យពីនៅមករហូតខ្ញុំចាប់ដើមមានអីបានទិញអីលក់ចឹងណាលោកគ្រូ So we're looking at income generation activities micro loans things like that actually stop people from putting themselves at risk so to me that's a great strength in the project បានកម្ចីប្រាក់ដែលកាក់ក្បាលក្ហមដែលបានលោកជួយតែខ្ញុំមិនធឹកយកមករកស៊ីក៏ចេះតែកើតមកម្យ៉ាងការពៀមួយទៀតមិនអោយយើងខ្ញុំចូលព្រៃខ្លាច់ព្រៃណាដែលមានមីនហើយពួកគេបានផ្លាប់ដូរមកប្រកបមុខរបរដែលមានសុវត្ថិភាពជនពិការដែលរងគ្រោះដោយសារគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមរាប់ពាន់នាក់មានជីវភាពកាន់តែប្រសើរឡើង